បាទសេចក្តីបំពេញនេះសូមស្វាគមន៍មកកាន Channel ណារត168ជាក្នុងពេលនេះខ្ញុំបាទក៏សូមអានជូននូវព័ត៌មានបាទពាក់ព័ន្ធជាមួយនឹងជនអន្តោប្រវេសន៍4អ្នកតាមកាប់ជនរងគ្រោះបាទយ៉ាងសហការពីផ្សាយការកាប់សម្លាប់នេះធ្វើឲ្យជនរងគ្រោះគាត់ដាច់ទីសាច់ជើងបាទនិងបាច់បំរាមដៃមួយឲ្យកំតិចមកតោហើយជាការປະเมินទៀតបាទ តោះហើយទៅដាក់ព័ត៌មានផ្ស្ដារដល់អ្នកទាំងគ្នាចា៎បាទប័ណ្ណដំងបាទក្រុមជនអន្តពល4នាក់ដែលតាមកាប់ជន់រងគ្រោះមួយក្រុមដល់មកផ្ទះដែលបੰដាលឲ្យជនម្នាក់ដែលកំពុងតែឈោបើកទ្វាររងរបងរបួសធ្ងន់រួចស្រេចប្រកាសថានេះជាការប្រមាណអូត្រូវបានកំឡុងកិរិយាល័យព្រំពតនកម្រិតស្រាល ធ្វើការស្រាវជ្រាវរហូតខត់ខ្លួនបានជាបន្តបន្តផ្កាលពីវេលាម៉ោង11:30នាទីយប់ថ្ងៃទី5ឧសភាឆ្នាំ2023នៅពេលពួកគេកំពុងតែប្រមូលផ្ដុំគ្នាបាទនៅលើសួនច្បារសំដេចកាឡាហោមសរខេងបាទស្ថិតនៅក្នុងភូមិរំជែក5ខណ្ឌរតនៈក្រុងបាត់ដំបងបាទស្នងការរងលោកឈឿងកំសុង ដែលដឹកនាំក្រុមអន្តរាគមបង្ក្រាបបាទនៃការិយាល័យព្រំត្តនកម្រិតស្រាលចោះបង្ក្រាបផ្ទាល់បានប្រាប់ថាក្រុមជនអន្តពីលចំនួន4នាក់ដែលត្រូវខត់ខ្លួននោះទី1មានឈ្មោះថាហាម៉ាត់យ៉ាប្រីប្រភេទប្រុសអាយុ15ឆ្នាំនៅភូមិរៀម1ខុំនារីស្រុកសង្កែរ2បាទឈ្មោះញឹមសរតហាវសត បាទភេទប្រុសអាយុ15ឆ្នាំនៅភូមិតំណាក់លួងសង្កាត់វត្តកោបាទក្រុងបាត់ដំបងបាទបីឈ្មោះថាហ៊ឿនកសលហាវឆេះបាទភេទប្រុសអាយុ19ឆ្នាំបាទនៅភូមិចំការសំរោង2សង្កាត់ចំការសំរោងបាទក្រុងបាត់ដំបងនិងទី4មានឈ្មោះថាឆេងសុថនបាទហាវវុតភេទប្រុសអាយុ15ឆ្នាំបាទ នៅភូមិអណ្ដងព្រីងបាទអណ្ដងព្រីងសង្កាត់អូររមាលក្រុងបាត់ដំបងបាទនេះសារក្មេងៗបាន15ឆ្នាំ19ឆ្នាំបាននៅស្ទើរណាបងប្អូនណានៅយុក្មេងៗមែនតើអញ្ចឹងអឺបងប្អូនខ្ញុំធ្វើអញ្ចឹងអីបាទបើសិនជាទទួលការដោះស្រាយឲ្យបងប្អូនត្រូវតើបាទកាយខ្លួនឡើងវិញណាបងប្អូនដល់ក្មេងបាទដល់មានអនាគតវែងឆ្ងាយណាបងប្អូនណាបាទ លោកស្នងការរងបានបញ្ជាក់ថាក្រមនេះជិះម៉ូតូ២គ្រឿងបាទប្រដាប់ដោយកំបិតខ្វែវបាទបានជិះដេញតាមកັບភៀកគីមកខាងទៀតមានគ្នា៣នាក់ដល់មុខផ្ទះប៉ុន្តែសម្ងាងល្អក្រមជន់រងគ្រោះទាំង៣នាក់ជិះម៉ូតូចូលក្នុងព្រះផុតបាទអេបែរជាក្រមជន់ដៃដលទាំង៤នាក់ប្រូតគ្នាវៃនឹងកាប់ទៅលើជនរងគ្រោះ អម្នាក់ឈ្មោះថារាត្រីសោរយ៉ាឈ្មោះប្រុសទៀតណាបាទអឺភេទប្រុសអាយុ16ឆ្នាំដែលចេញមកបើកទ្វីរបងទៅវិញបាទបណ្ដាលឲ្យអ្នកចាំបើកទ្វីរបងនេះរបួសដាច់សរសៃជើងម្ខាងនិងដាច់ម ਰੀ មដាច់មួយរួចកាប់កំទេចម៉ូតូជន់រងគ្រោះដែលអស់ចូលក្នុងផ្ទះមិនតន់ឡើងខ្ទេចខ្ទីបាទអស់គ្មានសល់ហីបាទ ដល់ចំដែលនាំឲ្យមានអង្គហង្សាដល់សហគមន៍នេះបានកើតឡើងបាទតាមរបាយការណ៍សមាជិកបានឲ្យដឹងថាក្រុមដៃដលទាំង4នាក់នេះបាទបានប៉ះទង្គិចគ្នាតិចតួចជាមួយនឹងភ្នាក់ងាររងគ្រោះដែលមានគ្នា3នាក់នៅក្នុងក្លឹបរិត្រីមួយកន្លែងបាទក្នុងក្រុងបាត់ដំបងប៉ុន្តែក្រោយពេលចេញពីក្លឹបរិត្រី អោនៅវេលាម៉ោងបាទ72ម្ឡងអាត្រិតឈានចូលថ្ងៃទី3ឧសភាភិក្ខុដៃដល់ទាំង4អ្នកបាទហាក់មានគំនុំខ្លាំងជាមួយភិក្ខុ3អ្នកនោះរហូតនាំគ្នាជីមកតូនដេញតាមកັບភិក្ខុចូលរងគ្រូ3អ្នកដែលរៀននៅសាលាតិចណោបាទនៅម្ដំខាងមុខសកលវិទ្យាល័យបាត់ដំបងអូហូបាទស្ដាប់តើអ្នកយាយបានគពោះទៀតទេហា នៅក្នុងហេតុការណ៍នេះក្រមជលដៃដល់4អ្នកដែលមានកំបិតខ្វាវយ៉ាងໄວផងបានជិះម៉ូតូដេញកាប់ចូលរងគ្រោះ3អ្នកនោះតាមដបផ្លូវនៅពេលសត្រូវកំពុងជិះម៉ូតូដេញកាប់បាទយ៉ាងខ្លាំងបាទធ្វើឲ្យក្រមជលរងគ្រោះភ័យតក់ស្លុតយ៉ាងខ្លាំងបាទជិះម៉ូតូរត់បੰដាក៏ទូរសាប្រាប់ជនរងគ្រោះឈ្មោះថារីត្រៃសូរិយាបੰដាដែលនៅចាំផ្ទះ អោយឆាប់ចេញមកបາກទ្វីរបងប្រុសមានគេដេញបាទបាទមានគេដេញម៉ូតូតាមកាប់ពីក្រោយបាទពេលនោះឈ្មោះសូរិយាក៏ចេញមកបາກទ្វីរបងស្រោបពេលជិះដល់រងគ្រូបាទទាំង3នាក់ក៏ជិះទៅដល់លំមរីឯជុនដៃដលក៏ទៅដល់បាទត្រាំមុខទ្វីរបងភ្លៀមដែរបាទ มันបង្អងយូទេក្រុមជនដៃដល់ក៏នាំគ្នាចុះពីលើម៉ូតូស្ទុះទៅតាមកັບជនរងគ្រោះទាំង៣នាក់តែសម្ងាត់ល្អក្រុមទាំង៣នាក់នោះបានផ្ដួលម៉ូតូរថយន្តចូលប្រទេសបាត់បាយជាជនរងគ្រោះឈ្មោះថាបាទសូរិយានេះអ្នកបើកថ្មីបើកស្វីរបងនេះបាទជាអ្នកទទួលនៅកំបិតខ្វែវបាទយ៉ាងសហការប្រិយផ្សាយពីក្រុមជនអន្តរពីល៤នាក់ទៅវិញ មកតាមសម័តកិច្ចដែលបានស៊ូនំបាទជន់រងគ្រោះបានប្រាប់ថាគ្រានោះអ្នកបោកទ្វេររបងបាទឬត្រូវសូរិយាបានជាយមរត់ដែរប៉ុន្តែត្រូវជន់ក្រុមដៃដល់ហ្នឹងបាទកាប់មួយខ្វែវដែលសរសៃជើងបាទអូដែលសរសៃកែងជើងខាងឆ្វេងមិនដាលឲ្យដួលហើយជន់អន្តពៀលបាទព្រូតគ្នាវែកដុំបាទវែកវែកដុំបាទសំដោះណាវែកដុំនិងកាប់បន្ថែមទៀតបੰដាលឲ្យដែលសរសៃ ហើយជើងមួយចំហៀងហ្នឹងហើយក៏បានដាក់ម្រាមដៃមួយទៀតផងដែរបាទមិនតែបន្តជົນអនតពីលកັບកំតិចម៉ូតូជົນរងគ្រោះដែលដួលនៅមុខទ្វីរបងផ្ទិចទីអស់ហើយតើពួកវាអស់ចិត្តរួចនាំគ្នារត់ឡើងម៉ូតូជាមួយនឹងផ្សាយប្រកាសប្រាប់ជົນរងគ្រោះដែលកំពុងតែកដួលនៅក្បែររបងផ្ទះថានេះជាកម្មវិនបាទនេះជាកម្មវិនកំអឲ្យចេះតាហ៊ានជាមួយនឹងក្រមអញ្ញអីយ៉ា សហការបងប្អូនដៃលែកចម្លាយសារភីរបស់ក្រមចលដល់តែ4អ្នកនោះក៏បានទទួលស្គាល់ថាពួកគេពិតជាបានវាយនឹងការបច្ចុប្បន្នរបស់ក្រុមមែនហើយក៏បានសារភីថាអង្គរហ ংস ានេះបានផ្ដាំចេញពីការប៉ះទង្គិចគ្នាបន្តីបន្តុចនៅក្នុងក្លាប់រិត្រីបាទចោះចេញមកក្រៅពួកខ្លួនក៏ជិះម៉ូតូដេញតាមកັບក្រមចលរងគ្រោះបាទតែម្ដងទៅលោកឈឿងកំសុងស្នងការរងទទួល បាទដឹកនាំការងារកាវិឡាយប្រមតនកំរិតស្រាលបាននិយាយថាក្រោយពេលកើតហេតុបាទលោកសណងកាខែតបានចេញបញ្ជាភ្លាមភ្លាមឲ្យលោកដឹកនាំកំឡាំងជំនាញបាទចុះស៊ូនោមជន់រងគ្រោះនិងចុះស្ាវជ្រាវរកមុខសញ្ញាភៀកទីដៃដលបាទក្រោយពីយើងកំណត់បាននៅមុខសញ្ញាជន់ដៃដលស្រាប់តែនៅយុបថ្ងៃទី5អូសភាបាទ2023 ក្រមជំនាន់អន្តពីលកមីដំណឹងបាទទាំងបួននេះបានបង្ហាញមុខនំម្ដំសូនច្បាស់សំដៅកាលាហោមសាខេងតើបលោកស្នងការបាទខេតបញ្ជាឲ្យធ្វើការខាត់ខ្លួនភ្លាមភ្លាមតាមដល់ទៅបាទយ៉ាងណាមិញដោយលោកឈឿងកំសុងបាទបានបញ្ជាក់ថាពេលនេះ ಮಂತ್ರಿ បានបញ្ចប់ការស៊ூនោមក្រុមជំនន់សងសាយនិងបានកសាងសំដំរឿងបញ្ជូនពួកគេទៅកាន់សាលាដំបូងខេត្តបាទរីរត់ហើយបាទ បាទអីជំរាបសួរបងបាទប៉ះជាសាហាមែនបងណា